ព្រោះមិនស័កសមទៅចិត្តមិនព្រមស្រឡាញ់ទេបាំងដែលសែនទាំងចិត្តលងជ្រៅទៅហើយចង់មើលមុខបងចង់ក្បែរចង់អោបបងពេលក្រោយដៃមិនព្រលែងឡើយចង់ក្បែរក្រុមគ្រាបងជ្រុលថាបផ្ពល់អូនបានតែម្ដងបែដងសែនមកហាវេទនានឹងបងនឹងក្រុមវេលាមាននិស័យតែគ្មានវាសនាថាបម្ដងឲ្យឈឺមួយជីវិតគិតដល់បងក្រុមខ្យល់ដងហាបដិញអាចចាប់ផ្ដើមប៉ារ៉ុនប្រាប់ឲ្យធ្វើមែនប៉ារ៉ុនមកតាក់តងទេខ្ញុំប្លុកលោកក៏ប្រូតែខ្ញុំអត់ពេញចិត្តលោកតើខ្ញុំមានមកគួរឲ្យស្រឡាញ់ទៅប៉ារ៉ុនប៉ារ៉ុនមកគួរឲ្យស្រឡាញ់ស្រឡាញ់ដល់ថ្នាក់នៅមុខចាស់ទុំក៏មានខ្លាចចិត្តដែរផ្អែមល្ហែមដូចបច្ចុប្បន្នគ្នាចុះកែដែរលោកនេះទៅឌូហូបឲ្យអ្នកនេះនារីនៅមុខចាស់ទុំដែរនោះអត់ចេះខ្លាចចិត្តគេទេហ៎ខ្លាចចិត្តខ្លាចចិត្តអីគេមានអីទៅខ្លាចចិត្តចាំសរសេរសម្ដីមុនហ្នឹងទឹកមុខមុនហ្នឹងនិយាយមកដូចជាកំពុងប្រច័ណ្ឌប្រច័ណ្ឌយំហ៎ប្រច័ណ្ឌមែនតែស្វាគមន៍ទៅណាមកចេញទៅតាមលក្ខណៈតែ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 យកលោកឯងចេញមែនចេញទៅសង្ឃឹមថាបងក្សត្រានៅពេញចិត្តសង្វេស្នាដែរខ្ញុំចុះមនីតាក្រុមហ៊ុនបាត់ហើយបងនេះមករមនីនេះតរនៅក្រុមហ៊ុនបានទេខ្ញុំមិនបានមករមនីទេខ្ញុំអគុណច្រើនណាស់ខ្ញុំខំមានបំណងល្អហេតុអីចាំបាច់មកគម្រោះគម្រើជាមួយខ្ញុំមកពីខ្ញុំឃើញនាងមកមិនមានកតាប៉ែតមកតាមតើខ្ញុំគិតថានាងមរមនីគ្មានកតាប៉ែតមិនមែនមានន័យថាខ្ញុំគ្មានទរៈជាមួយនឹងការងាររបស់ខ្ញុំនោះទេបើសិនជាអ្នកនាងគិតមិនតាន់ដល់ទេកុំតាន់បានស្មានទេណាព្រោះថាអ្វីគ្រប់យ៉ាងគឺយើងមើលមិនឃើញនោះទេជាពិសេសគឺចិត្តមនុស្សនោះដែលយើងគិតថាគេមានបំណងល្អជាមួយនឹងយើងតែចុងក្រោយគេជាមនុស្សដែលអាចបំផ្លាញយើងក៏ថាបាននេះបន្លំចែកខ្ញុំហ៎ខ្ញុំមិនបានថាអ្នកណាទាំងអស់គឺខ្ញុំនិយាយពីអារម្មណ៍ដែលខ្ញុំធ្លាប់ជួបតែប៉ុណ្ណោះបាទដោយសារតែខ្ញុំសុំតោះក៏បានតែរឿងដែលខ្ញុំធ្វើព្រោះតែខ្ញុំមានបំណងល្អជាមួយនាងតែបំណងល្អរបស់អ្នកនាងវាមិនអាចជួយឲ្យខ្ញុំបាននោះទេក្រៅពីធ្វើឲ្យខ្ញុំជាមួយនឹងមនីមើលមុខគ្នាមិនចង់នាងចង់បន្តថាកំហុសគ្រប់យ៉ាងមកពីខ្ញុំតែដល់ខ្ញុំជួយនាងអញ្ចឹងឯងខ្ញុំមិនបានបន្ទោសអ្នកនាងនោះទេតែខ្ញុំបន្ទោសខ្លួនឯងដែលខ្ញុំជឿលើមនុស្សខុសតែទោះជាយ៉ាងណាក៏ខ្ញុំអរគុណដែរដែលធ្វើឲ្យខ្ញុំដឹងថាការស្រឡាញ់គេតែម្ខាងហើយមិនបានដឹងថាគេគិតយ៉ាងម៉េចជាមួយនឹងយើងទោះបីជាយើងខំប្រឹងប្រែងធ្វើយ៉ាងណាផ្គាប់ចិត្តគេក៏ស្នេហានោះមិនអាចកាត់ឡើងបានដែរThank you.
ចូលមកខ្ញុំយកតនៅចំណាយចំណោនៃការដឹកអង្គចូលឃ្លាំងជូនអ្នកស្រីជិងខ្ញុំសុំនិយាយទៅវិញហើយរបបជើងមកហើយក៏បានធូរស្បើយច្រើនហើយនៅតែក្នុងចិត្តទេដែលមិនទាន់បាត់របួសខ្ញុំគឺជាមនុស្សស្រីដូចគ្នាបានជាខ្ញុំតែងតែដាស់តឿនទៅមនីតាដែលយកចិត្តទុកដាក់ចំពោះមនុស្សដែលគេមិនបានស្រឡាញ់ខ្លួនគឺវាធ្វើឲ្យយើងឈឺចាស់អោះអាចខ្ញុំសុំទោសរឿងការប្រយុទ្ធបាញ់ជំនួសបងសត្វចានិងសត្វតាហ្នឹងគឺអ្នកស្រីមកសំទុខខ្ញុំក៏បានដែរណាព្រោះថាខ្ញុំគ្មានអារម្មណ៍អីជាមួយរឿងទាំងអស់នោះទេនេះប្រកាសថាថាមិនបានប៉ះពាល់អារម្មណ៍មនុស្សសូម្បីតែបន្តិចដាក់តែមនុស្សក៏ដែលយើងខំស្រឡាញ់យកយើងមកលេងសើចដើម្បីបញ្ឈឺចិត្តលោកប៉ាខ្ញុំធ្លាប់ឆ្លងកាត់រឿងនេះមុននាងខ្ញុំដឹងពីការលះអារម្មណ៍បែបនេះគឺកាន់តែទុកគឺកាន់តែឈឺចាប់ចំពោះតើនៃការផ្លាយដឹកជូនតើអ្នកស្រីមានបញ្ហាអីដែរអត់តើខ្ញុំជឿថាម៉ារីយកចិត្តទុកដាក់ខ្លះក៏ល្អដែរទុកក្នុងនៃការដាស់តឿនបាទអ្នកស្រីគ្មានអីទេទេអញ្ចឹងខ្ញុំក៏សូមលាទៅធ្វើការងាររបស់ខ្ញុំបន្តសិនហើយមានម៉ាក់ណាដែលសប្បាយចិត្តដែលឃើញកូនស្រីរបស់ខ្លួនឯងឈឺចាប់ដោយសារតែមនុស្សដែលជាទីស្រឡាញ់របស់គេត្រូវគេដណ្ដើមទៅនោះទេចាំបាច់សុំការអនុញ្ញាតពីលេខាដូចនេះទេណាអរគុណសំតោខ្ញុំមិនដឹងថាអ្នកនឹងពីនៅជាមួយគ្នាតាមសบายចឹងណាខ្ញុំទៅក្រៅវិញក៏បានចង់តែតែណាក៏បានកុំឲ្យតែរំខានលោកហើយនឹងអ្នកនឹងរាខ្ញុំនឹងរាអង្គុយនៅតុខ្ញុំនាងនឹងអង្គុយតុនាងតើដូចជាអត់មានពាក់ព័ន្ធគ្នាទេសង្ឃឹមថាមិនធ្វើឲ្យខករំទេណាព្រឹងមួយក៏បាក់ប្រឈមមកពេលដែលគឺខ្ញុំជាមួយនឹងអនាគតគូដណ្ដឹងមានក្តីសុខជាមួយគ្នាមានគ្មានសច្ចៈទាំងអស់បើខ្ញុំមិនបានជាខ្ញុំមិនជានឹងទៅអង្គុយទៅនឹងនាងទៅអង្គុយទៅនឹងកន្លែងទៅកាប់របស់នាងហាមទៅណាទាំងអស់ធ្វើបែបនឹងធ្វើអីលោកសត្រាលោកចង់ធ្វើអីគឺជារឿងរបស់លោកខ្ញុំអត់ចង់ដឹងអត់ចង់ឮរឿងលោកទេតែខ្ញុំចង់ឲ្យនាងដឹងចង់ឲ្យនាងឮគ្រប់រឿងរ៉ាវដែលជារបស់ខ្ញុំមែនហើយខ្ញុំភ្លេចទៅថាជីវិតរបស់ខ្ញុំនេះគឺនៅក្នុងដៃរបស់លោកលោកចង់ធ្វើបែបណាក៏បានក្នុងជីវិតរបស់ខ្ញុំលោកចង់ខឹងខ្ញុំលោកចង់មើលងាយខ្ញុំចង់ចាត់ទុកខ្ញុំជាស្រីដែលលោកបច្ចេកអារម្មណ៍ចង់ធ្វើបែបណាដាក់ខ្ញុំក៏ខ្ញុំអាចមានសិទ្ធិបកាយដែរមែនឯអត់ដឹងគួយខ្ញុំប្រាប់តែគួយបើសិនជាការប្រយុទ្ធមិញខ្ញុំនៅតែមិនបានលើពីមាត់លោកផ្ទាល់នោះទេខ្ញុំក៏នៅតែល្ងង់ដូចជាកោឈើឲ្យលោកបោកម្ដងទៀតហើយមែនឯអត់ត្រូវហើយព្រោះនាងពេលនេះកំពុងតែជួបរឿងដូចជាប៉ាខ្ញុំអញ្ចឹងដែលនឹងធ្វើដាក់ប៉ាខ្ញុំវាមិនខុសពីធ្វើដាក់កុលឈើទេដូចគ្នា
កន្លែងបងនាងទៅអង្គុយទៅខ្ញុំប្រាប់បងនាងទៅអង្គុយកន្លែងបងនាងណាអង្គុយចុះចង់ធ្វើទៅហូបបាយទៅនៅសៀមហ៎ឈ្មោះឡានីបើដឹងថាមុតទីតាំងនេះដំបូងផងប្រាប់ទុកឲ្យមានរោគចូលមុខលបួននេះតែអរុនប្រាប់ឲ្យថាមុខប៉ុណ្ណឹងវាដល់ថាកាត់ជើងចោលហ្នឹងហើយចាំពេលរុនឲ្យកាត់ជើងកាត់ជើងតាមគេដែរទៅតួនទៅដល់មុខលបោះផងហ្នឹងប្រញាប់ឈឺមែនហើយឈឺខ្លាំងទៅអាសំជីវិតរបស់នាងឈឺដូចគ្នាធ្វើល្អបាយជាទឹកភ្នែកធ្វើល្អបាយជាជួបសាគុណតកាយវិការល្អល្អដោយមិនប្រកាខ្ញុំជឿលើការប្រឹងប្រែងគ្រប់យ៉ាងល្អសូមបងណាទៅទុកឲ្យកាសខ្ញុំម្ដងទៀតទៅខ្ញុំព្យាយាមអស់ពីលទ្ធភាពហើយប៉ុន្តែគេមិនទាន់ទន់ចិត្តឯងទៅប្រាប់ប្រកែឯងផងណាថាឲ្យទុកឲ្យកាសខ្ញុំម្ដងទៀតទៅខ្ញុំនឹងព្យាយាមអស់ពីលទ្ធភាពណាម្ដងនេះខ្ញុំមិនឲ្យគាត់ខកបំណងនោះទេណាខ្ញុំសូមបងណាខ្ញុំសូមបងណាឯងយើងលែងទុកចិត្តនាងឯងហើយមួយស្រីនាងឯងតែយើងក៏លែងពេញចិត្តដែរខ្ញុំសូមបងទុកឱកាសខ្ញុំម្ដងទៅណាខ្ញុំសូមបងឯងទៅមើលរបស់អីមានតម្លៃយកមកទាំងអស់បានហើយជប់គ្នាឯងបាននេះទេបានហើយខ្ញុំសូមបងជប់លើទៅទុកតតឯងយើងហ៎ខ្ញុំសូមបងខ្លាចហើយម៉េចមានអីយកខ្លះមានណែបងបើយើងទាបំណុលឯងនៅទីនេះមិនបានទេយើងទៅរកមួយស្រីឯងនៅរោងកោឲ្យចំណែកឯងរកលុយសំយើងទាំងដើមទាំងការមិនបានឯងរកក្តាមជួសម្រាប់ខ្ញុំសុំបងThank you.
chất mình prom sro lại tới bác sân chỉ cả bây giờ mình khiêm nơi tầm bàn lưu bị mọt lột to nữa tê khiêm còn nơi tầm là ngụng đôi chỉ cô chơ ai lột bò mà đón tiết hai mẹ này ớt thật ấy phồn níu bên nha cậu bông cho chung rước đôi chỉ bác nhầm chân đại niên thua đã bác nhóm biết mình khó bị thua đã cô chơi tê đôi khi bong trôi thập quán ôn bàn tay mà đón mẹ đón sánh mô hà vệ thân yên nâng bong nâng krum vệ liền mình đi say tay khuyên viết sna thập mà đón áo chơi môi chi vân kết đôi bong krum sao đón hà mà đánh át chập đám tay nhân mình át bắn to thiệt bàn trong bàn sàm thái bì bóng đông tiệt liệt áo căng trầm sàm sàm thái chóp lết vốn áp hộp chia lược tế bì rùa sàm thái môn áo yốn trầm chư mong đòi bè ninh bóng thái bóng đông chư mới chì vấn. Alo, chuyện xưa. Dương phong nam mình đi, nhưng thật là hạch nam mình đi. Mình nghe được anh mình đã thua anh rồi nên kêu mà thua bà mình chăng hả? Tránh ta, anh chơi được bình tân. Anh mình phải coi bị dương đi. Lưu cục trai mình đang tha chỉ ca sập đây là bao ai tập anh nâng. Mình, nè, mà anh coi bị dương bật mê á. Cứ anh do lui mà ai dương là bây giờ dương nè, tự tao bụng đôi kêu bắt hơi. Chừng đó nị bạn nị mèn ăn hả đại kem mà thua bạn mình cứ được sao tự bia tự ăn nó mèn ăn hey nè vì anh trong bao tôi vô ta mèn đấy hả khi mà bắt đầu mình đây tại bữa sinh chỉ mình vô lấy tự bắt trao mình tự chụp ảnh nó là bài kê cái còn mình thua bạn mình mèn đang đây mèn ăn nè mình đi nị anh đang miên mốc bao bình tôi dân chăng ấy nè sụp hiệp dân trực trôn bình văn năng hay mình ai thuê ai là đặt dân khắc tế ấy hay hay chắc để na tận đăng tha vì miên riêng đặt khắc đăng đâu mình mà mình đăng thế mình đăng thằng mình thôi chỉ mình đăng hừ từ anh này cạn lang mệt miên tận lực tim môi đã cạn lang đăng tê với cạn lang mà lò hò đã bị móc bằng bẫy chứ nào mày năm mình nên mình ở mình riêng khắc tế ấy hả. Nè, đi ai chọc từ ná đây á? Tập bóp bà lì. Hay ai tập bóp bà lì thử tay á? Nè, đi ai sập hiệp dương trực trô bộ phân năng hay ai ớt mẹ đặt dương tê ấy. Chúa tê ấy. Nè, ai chọc tập đăng quần đi phía đường phụ viên mà thua bạp dương chăng ấy. Đi bạp đây thả, ai nè cậu cũng tại chọc ở dương đi ngọt chập hay. Ai kết ấy, nơi bê để viên chọc nó nữa. Mình nước đại viên tử rơ nữa, cứ chỉ ai mình men tê ná. Mình nước đại viên tử rơ tim mối cứ chỉ dương ở đây tê. Thôi giọng mạch tê ba anh nhỉ, mình đã khoai khoai cho chất tức đặng chúng bôi đỉnh chương phong bây đã ban sốc thuộc anh nhớ cổ rút tới rô sốc tay mình nghe anh tốt ảnh mình nhỉ trời mà ui
អូយណែឲ្យធ្លាប់ស្រោមតិចមកវិញណែយើងក៏ចេះឈឺដែរណាអូយធ្លាប់ដៃតិចមកឈប់ទៅណាមិញខ្ញុំសុំបងចាំឈប់ទៅយកលុយពីពួកនោះទៀតទៅណែណាមិញណាអូយអើយថ្នមថ្នមតិចមើលនាងមិនទីបែរមកដល់ហើយអាម៉ាម៉ានេះមិញកំងផ្សៃអីហើយណែយើងឈឺមាត់មិនមែនយើងឈឺកាពះពវៀនឯណាវ៉ៃចាប់ឲ្យលុយថ្លៃកាហ្វេទេផងងាប់ហើយឯកូនតិចយ៉ាងហ្នឹងណាកំពុងតែឈឺមាត់ផងនេះអុយអើយអឺណែផឹកទៅនេះវាមិនប្រែនក៏ពិតមែនប៉ុន្តែវាក៏ឆ្ងាញ់ដែរណាកូនផឹកណែឯងខ្លាចវិញដាក់ថ្នាំមែនអត់ហេមនីយ៉ាថ្ងៃនេះឯងនៅបាយជាមួយវិញមកពេលទៅណាហើយបើសិនជាអាចនេះឯងនៅដេកជាមួយវិញមួយយប់ទៅក៏បានដែរព្រោះវិញនេះវិញខ្លាចពួកវានឹងមកធ្វើបាបវិញទៀតណាអឺយើងទៅធ្វើមហូបឲ្យណាអុយអុយមកឲ្យខ្ញុំទៅអីលោកសាត្រាមិនព្រមទទួលទើបយកមកឲ្យខ្ញុំដាក់ជាចម្រើសចុងក្រោយមែនណាណែខ្ញុំតាំងចិត្តយកមកឲ្យនេះតាំងចិត្តបែបនេះប្រហែលជាគ្មានអំណងល្អជាមួយខ្ញុំទេមើលតើរៀនមកខ្ញុំគ្រប់ផ្លូវល្អខ្លះទេចាត់ទុកថាខ្ញុំឲ្យដាក់ខ្ញុំធ្វើខុសលើនេះអូខេខ្ញុំទទួលយកក៏បានអរគុណច្រើនសบายចិត្តចុះនាងខាងខ្ញុំទៀតឯងនឹងក៏លើកខ្ញុំធ្វើលើនាងនេះអត់តោះឲ្យខ្ញុំមិនបានទេខ្ញុំបានខឹងអ្នកនាងទេសភាពនេះនៅពេលនេះលាក់ខ្ញុំចិត្តទេខ្ញុំមានរឿងចម្រាក់នាងឯងខ្ញុំជាមួយនៅបងសត្រាយើងយកចិត្តគ្នាមកប្រាប់ខ្ញុំធ្វើអីនេះមិនសុបាយចិត្តដូចខ្ញុំទេខ្ញុំចេះតែប្រាប់ទៅព្រោះខ្ញុំហើយនាងនេះយើងដើរផ្លូវតែមួយជាមួយគ្នាផ្លូវខ្ញុំធាក់រួមហើយនាងឡើងឋានសួគ៌ហ្នឹងមែនដើរតែផ្លូវតែមួយបាទអរុនសូមចូលរួមត្រេកអរផងអញ្ចឹង
Alo, chú xuống mà đi. Thế nè, mình biết cái thế nè. Nhưng có ớt đăng đáy, đáy về cái tranh tư, tôi khôn nhìn dùng hồn và hai chị mê rương ấy. Rồi có lúc sạch ra, chú mùi nâng mà nỉ, mê rương ấy nâng tiếc. Bạn mình ấy thế, chẳng vì thật với cao bảo vệ thôi, hãy quên hết. Chỉ vật bóc chấm đi, cứ nó không đai bẩn lúc. Lúc trong phố bạc nào gặp bái không chuột bóc chấm. Lúc trong không chấm. Lúc trong mơ nghe chấm. Trong cho tục chấm chỉ xây đại lúc ở chơi giả rõm. Trong phố bạc nào đã chấm. Có chấm ai mới sợ bà cách đây mày lại ớt. Đừng quỷ. Bây giờ mua con mình đi khăn chung với dưỡng cao phải được cái này hơn. Cái tên nào kia nữa bốc cái là cam mà có ấy trên bị thưa cả ao hói nè thật bắt tan bị thưa ấy mà nè ăn mình khinh mau hả mình đừng nắng sòn chứ mọi chùa cái sao nữa
bắt bắt mà nắng khó là sẽ nằm lọc lấy khó ngon mong sạch ra ក្រុមម្នីបងបាច់តើទេណាម្នីពេលនេះប្រហែលជាម្នីប្រហែលជាមិនអីទេណាចុះសិននេះនារីនិយាយពីម្នីអញ្ចឹងម្នីថានារីដឹងមែនទេថាម្នីនេះណាអអត់ទេខ្ញុំគ្រាន់តែស្មានលេងលេងទៅតែម្នីប្រហែលជាមិនអីប៉ិតមែនណាជឿខ្ញុំណាបងសត្រាខ្ញុំចង់ទៅញ៉ាំបាយតែពីរអ្នកណាបងនាំខ្ញុំទៅបានអត់នារីបងរវល់ចាំថ្ងៃក្រោយទៅណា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 បងណាយើងនឹងទៅរើសចិញ្ចៀនរៀបការជាមួយនឹងគ្នាពេលយើងញ៉ាំបាយហើយណាតែបងរវល់មែនចាំថ្ងៃក្រោយទៅណាបងបារម្ភពេលមនីដល់ថ្នាក់ហ្នឹងឯងគឺបងអីណាណាបងប្រាប់ថាបងគ្រាន់តែយកមនីមកដើម្បីបន្ធូរអារម្មណ៍នោះតែរូបភាពដែលបងធ្វើមកនេះវាកំពុងតែបង្ហាញថាបងហងហាញមនីកាន់តែខ្លាំងឯណាហើយមួយបងគ្រាន់តែចង់ធ្វើដើម្បីបញ្ឈឺចិត្តមនីឯណាឯណាពេលដែលបងនិយាយថាបងស្រឡាញ់ខ្ញុំតាមពីគេមិញសកម្មភាពដែលបងធ្វើជាមួយខ្ញុំនេះព្រោះតែបងចង់មកឈឺមនីទេរឿងមួយក៏បងប្រច័នគេនារីបងតែខ្ញុំថាអ្នកដែលជាឧបករណ៍ដែលបងយកមកបញ្ឈឺចិត្តមិនមែនជាមនីទេតែជាខ្ញុំតែពេលនេះបងចាំបាច់ពិតមែនណានារីបងសុំទោសណាពេលវេលាពេញមួយថ្ងៃពេលវេលាពេញមួយថ្ងៃនឹងអាចឲ្យអ្នកទាំងពីរឆ្អែតឆ្អន់ជាមួយគ្នាត្រូវអត់លោកយ៉ាងតែនឹងធ្វើ
គឺដើម្បីតែឯងម្នាក់តែខ្ញុំមិនបានចង់ឲ្យម៉ាក់រកផ្លូវខ្ញុំដល់បែបហ្នឹងឯងត្រូវចងចាំថាឯងគឺមានតែទទួលបានមិនមានការបាត់បង់ទេឯងបាទជឿទទួលស្គាល់ថាយើងជាអ្នកធ្វើក៏បានដែរក៏ជឿនេះចង់ឲ្យឯងបានល្អដែរណានេះមនីដឹងអត់មិននឹងអត់ថាអំពើល្អនៅក្រោយខ្នងអំពើល្អរបស់មីងបំណងល្អរបស់មីងខ្ញុំជួបនឹងអីកើតឡើងមកខ្លះអត់មានមូលហេតុអីដែលខ្ញុំត្រូវស្ដាប់នាងគ្រប់រឿងគ្រប់រ៉ាវនៃមជ្ឈាខ្ញុំទេបើលោកស្ដាប់ខ្ញុំមិនចង់ឃើញមុខខ្ញុំអញ្ចឹងតួខ្ញុំចំណាក់ចេញពីទីនេះនៅតែសោកដូច